ចាបងប្អូនធ្លាប់តែឮថាដំឡូងជ្វារបស់ជប៉ុននឹងមានរសជាតិផ្អែមឆ្ងាញ់ចាមើលនេះឆ្នាំនេះយើងដាំបានមួយគុំនឹងគឺមានមើមធំមែនតែនអូដំឡូងយ៉ាបងប្អូនអើយនេះវ៉ាអូយធំមកធំណាដំឡូងយ៉ាមើលដៃនេះដៃប៉ុណ្នេះអូធំមកចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំលក្ខណានៅប្រទេសជប៉ុនទៀតហើយតោះយើងទៅមើលពីសកម្មភាពកាយដំឡូងជ្វាជប៉ុនទាំងអស់គ្នាចានេះគឺជាចំការដំឡូងរបស់យើងដាំនៅក្រោយផ្ទះរយៈពេលបានប្រហែលជា 5-6 ខែហើយឥឡូវនេះពួកយើងចាប់ផ្ដើមមកកោះកាយចាដកប្រមូលផលដំឡូងរបស់យើងព្រោះអីនេះគឺជារដូវស្លឹកឈើជ្រុះចាចាប់ផ្ដើមចុះត្រជាក់បដាហើយពុកមកដំឡូងជ្វានេះចាដល់ពេលកោះហើយបើសិនជាបន្តទុកនៅក្នុងដីទៀតគឺវាកករឹងហើយខូចអស់តែម្ដងប៉ុន្តែបើសិនជាយើងដកចេញមុនចាកោះកាយវាយកមកទុកទាំងដីក៏បានលាងទឹកក៏បានដែរយើងទុកនៅក្នុងឃ្លាំងចារុំកេះឡាំងខ្ចប់กระดาษកសែតត្រឹមត្រូវគឺយើងអាចរក្សាទុករហូតដល់ទៅ6 ខែចាយើងត្រូវតែកាត់តងហើយមូរវាចេញចេះឯងចាសម្អាតរងហ្នឹងដើម្បីឲ្យយើងងាយកោះỒ, nó người xí à. ធំចានេះហៅថាដំឡូងជ្វាផ្អែមរបស់ជប៉ុនចាបងប្អូនដឹងទេហេតុអីបានជាដំឡូងនេះមានជាតិផ្អែមខ្លាំងម្ល៉េះចាទីមួយគឺមកពីការដាំដុះនៅលើដីរ៉ែធម្មជាតិចានេះគឺជាដីកំអែលភ្នំភ្លើងហើយតំបន់នេះគឺស្ថិតនៅជិតតំបន់ភ្នំហ្វូជីនៃប្រទេសជប៉ុនបងប្អូនឃើញដីនេះផុសហើយមានពណ៌ខ្មៅចាពិតជាស័ក្តិសមមែនទែនក្នុងការដាំដំណាំមើមចាទី2គឺមកពីពូជដំឡូងតែម្ដងចាដំឡូងនេះគេឲ្យឈ្មោះថា Beni Haruka តាមពិតគេមានពូជដំឡូងផ្សេងទៀតដូចជាដំឡូងសៀលស្វីតក៏គេហៅថាជាដំឡូងប្រភេទផ្អែមដែរក្នុងចំណោមដំឡូងផ្អែមឆ្ងាញ់របស់ជប៉ុនទាំងអស់គឺយើងជ្រើសរើសយកពូជ Beni Haruka នេះគឺមានជាតិផ្អែមខ្លាំងជាងគេហើយឆ្ងាញ់ផុសចាមានពណ៌លឿងនិងពណ៌សចាកាលពីឆ្នាំទៅយើងដាំពូជ Beni Azuma Beni Haruka ហើយនិង Anoimo ចាគិតទៅបន្លែផ្លែឈើឬក៏ដំណាំមើមក៏ដោយចាគឺពឹងផ្អែកទាំងស្រុងទៅលើដីមានជីជាតិឬក៏ដីដែលមានជាតិរ៉ែចាធ្វើឲ្យបន្លែរបស់យើងនឹងមានជាតិផ្អែមឆ្ងាញ់ជាក់ស្ដែងនៅតំបន់នេះដោយសារតែជាតំបន់ដែលមានដីកំអែលភ្នំភ្លើងចាគេល្បីថាដំឡូងនៅទីនេះគឺមានរសជាតិឆ្ងាញ់មែនទែនដំឡូងប្រភេទដែលពួកយើងកំពុងតែកោះនេះគឺជាប្រភេទដែលគេហៅឈ្មោះថា Beni Haruka ចាមានរសជាតិផ្អែមឆ្ងាញ់ផុសហើយមានព្រិលចាល្អមែនតែនតាំងពីនេះខ្ញុំធ្លាប់ញ៉ាំដំឡូងមកចានេះគឺជាដំឡូងទី1ដែលនេះខ្ញុំជ្រើសរើសចាចាត់ទុកថាជាដំឡូងដែលឆ្ងាញ់ជាងគេបងប្អូនពេលដាក់ចូលទៅក្នុងមាត់មានអារម្មណ៍ថាដូចជាខ្ទិះចាពេលដែលយើងកោះមកថ្មីអញ្ចេះចាគឺអត់ទាន់ផ្អែមមុតខ្លាំងទេប៉ុន្តែក្រោយពីយើងទុកបាន1សប្តាហ៍ទៅ2សប្តាហ៍គឺដំឡូងនេះកាន់តែផ្អែមទៅជាពិសេសពេលដែលយើងទុកបាន3 ខែឬក៏6 ខែចាផ្អែមស្អិតឆ្ងាញ់មែនទែនចាដល់ថ្នាក់យើងដុតនៅក្នុងចង្ក្រានអូវិនរបស់យើងចាវាហូរស្ករចេញមកតែម្ដងហើយក្រៀមដូចស្ករតាំងម៉ែអញ្ចឹងចានេះខ្ញុំធ្លាប់បានប្រៀបធៀបកម្រិតជាតិផ្អែមរបស់ដំឡូង Beni Haruka នេះចាដោយការទិញពីផ្សារមកហើយនឹងដាំខ្លួនឯងដំឡូងដែលដាំនៅចំការខ្លួនឯងគឺមានរសជាតិផ្អែមឆ្ងាញ់ជាងដំឡូងដែលទិញមកពីផ្សារមួយវិញទៀតនឹងខ្ញុំធ្លាប់ទិញដំឡូងដែលគេសរសេរដាក់ថាមានរសជាតិផ្អែមឆ្ងាញ់ជាងគេនៅឯផ្សារហើយយកមកញ៉ាំប្រៀបធៀបគ្នាជាមួយនឹងដំឡូងនៅចំការរបស់យើងចាជាលទ្ធផលគឺដំឡូងនៅចំការនៅតែផ្អែមឆ្ងាញ់ជាងហើយមានជាតិផុសព្រិលចាល្អជាងចាអញ្ចឹងហើយការជ្រើសរើសដីដើម្បីដាំដំឡូងឲ្យមានរសជាតិផ្អែមឆ្ងាញ់ចាគឺពិតជាមានសារៈសំខាន់មែនទែនហើយបើសិនជាបងប្អូនសួរថាតើដំឡូងពូជ Beni Haruka នេះអាចដាំនៅស្រុកខ្មែរបានឬអត់ចាការដាំគឺបាននាងខ្ញុំធ្លាប់សាកល្បងផ្ញើឲ្យម៉ាក់នាងខ្ញុំដាំហើយប៉ុន្តែរសជាតិចេញមកគាត់ថាអត់ដូចគ្នាទេចាដំឡូងដែលដាំផ្ទាល់នៅនឹងស្រុកជប៉ុនចាមានរសជាតិផ្អែមល្មួតជាងហើយដំឡូងដែលគាត់ដាំនៅនឹងដីស្រុកខ្មែរចាមានរសជាតិផ្អែមដូចគ្នាប៉ុន្តែអត់ល្មួតចាអត់ផ្អែមខ្លាំងដូចដំឡូងដើមរបស់គេទេ
Wow, nó bụng dạ này. Con nào này? Đấy. Ủa. Ngọt lạnh. Ô, đi. Không chịu kêu một ngọt đắt. Mà với ba một trai đấy. Con nào đó đấy. Nó thơm vậy. Ô, nè, nó phụng. Nó nè được. Hôm nay bồi bột. Ông ta kì. Nè. Công tư. Ôi. Lồng dạ. Ô, tao lồng dạ, ông cô nữa nha. Wow. Ôi, thông à. Thông á. Lồng dạ. Nè, không khăn nè. Ôi, lồng dạ. Vớt kiểu thêm một con này. Ô, thông à. Thông. Đấy. Nè, đây cái đấy. Ô, thông à. Không có đấy. Cung nắng dạ món mà. Ô, thông à. Vài mà đau này, van tao lồng cung dạ muối. Ô, đây Sao rồi? Sao rồi? Wow, cái đồng bàn chân nó không bật. Không mấy thông nữa. Ôi, cái mặt con lạnh sắp ra đó. Bắt đâu ăn một ngày sẽ đuôi nhỉ? Tao Ô, thông à. Mua gì cả đó. Cái hạt nhỏ thông thông. Thông men. Mua cái đó này. Là mày bên sau đó cái gì? Cái thùng nó nó. Wow. Ê. Cái gì Oh. Wow. Có đắt. Wow. Ô nè, sao một ngỡ ui thông tàn. ចាឥឡូវនេះវីដេអូរបស់យើងក៏ដល់ទីបញ្ចប់ហើយចាសូមអរគុណសម្រាប់ការគាំទ្រវីដេអូរបស់ខ្ញុំកន្លងមកចាបើសិនជាចូលចិត្តសូមកុំភ្លេចជួយ share ចែករំលែកម្នាក់មួយផងណាចាជម្រាបលាបាយបាយ